នេះគឺជាសារសម្រាប់ថ្ងៃទី2ក្នុងការបង្កើននៅធម៌ពលវិជ្ជមានរបស់យើងអញ្ចឹងសារសម្រាប់ថ្ងៃនេះគឺមិនបោះបង់ក្តីសុបិនរបស់យើងដឹងហើយថាពេលខ្លះជីវិតមិនដើរតាមអ្វីដែលយើងរំពឹងទុកទេគឺយើងអាចជួបនឹងការបរាជ័យការខកចិត្តឬក៏ឧបសគ្គផ្សេងៗប៉ុន្តែវាមិនមែនមានន័យថាក្តីសុបិនរបស់យើងត្រូវបានបញ្ចប់នោះទេសូមចងចាំថាមនុស្សជោគជ័យជាច្រើនហ្នឹងក៏ធ្លាប់បរាជ័យដែរអញ្ចឹងអ្វីដែលពួកគេធ្វើខុសពីអ្នកដទៃគឺពួកគេមិនបោះបង់ទេបើថ្ងៃនេះអ្នកមានអារម្មណ៍ថាហត់ឬក៏ចង់ឈប់សូមសម្រាប់បន្តិចបានប៉ុន្តែកុំបោះបង់ព្រោះថាការរីកចម្រើនមិនតែងតែឃើញភ្លាមនោះទេប៉ុន្តែរាល់ការខិតខំប្រឹងប្រែងរបស់យើងគឺសុទ្ធតែមានតម្លៃថ្ងៃនេះអ្នកអាចសាកល្បងនិយាយទៅកាន់ខ្លួនឯងថាខ្ញុំនឹងមិនបោះបង់ក្តីសុបិនរបស់ខ្ញុំទេខ្ញុំនឹងបន្តរៀនបន្តព្យាយាមនិងជឿជាក់លើដំណើររបស់ខ្ញុំសូមជឿថាថ្ងៃមួយការតស៊ូរបស់អ្នកនឹងក្លាយទៅជារឿងដែលអ្នកមានមោទនភាពបំផុត